អូកដោនេះកដោគិតទៅកដោទីក្រុងសម្បូរហ្នឹងបងប្អូនគឺវានៅតាមធុងសារ៉ាំហ្នឹងកកក្បាលគ្នាសិតតែកដោប្រែងអានេះនឹកឃើញនៅកលនៅស្រុកស្រែបងប្អូនឃើញកដោចេះអឺដឹងតែឆ្ងាញ់មើលតែហ្មងបាញ់ឲ្យស្លក្តៅស្លដាក់ម្រេចប្រៅដាក់អាម្ជូរអំពិលតិចមកនោះជាតិដាក់មកស្រាថ្នាំ តែនេះកដោទីក្រុងបងប្អូនញ៉ាំអត់កើតទេអាខ្លះនេះអានេះមូសអង្គី សអង្គីអាហ្នឹងគឺវាមិនស្លាប់ដោយសារគេបាញ់ទេអាហ្នឹងគឺស្លាប់ដោយសាររត់ឆ្លងថ្នល់បងប្អូនពេលណាដែលឆ្លងថ្នល់ទៅឡានបុកងាប់ដល់ពេលលបាយពេញហ្នឹងឯងតែជីវិតបើបើសិនណាឡានមិនបុកទេគឺមិនងាយងាប់ទេវានៅចាស់ចាស់ចាស់ខ្លះរុះរោមរុះអីអស់ដោយសារតែវាអត់មានណាវាយប្រហារវាដូចនៅស្រុកស្រែណាបងប្អូន នៅស្រុកស្រែកាច់ដបងកាច់មេឃព្រីងដេញវាយទៅណាតែអឺវាយទៅណាបានទាំងក្រុងទាំងក្រុងក៏មានដែរ តែនៅនៅកដោទីក្រុង IC